ខ្ញុំមិនអាចយកវាចេញបានទេ លុយខ្ញុំនៅលើនាងខ្ញុំឲ្យនាងទៅឥឡូវនេះ ហ៊ានបិទទ្វារដាក់ខ្ញុំផងឯងឈួតមែនឯងមិនស្មោះត្រង់ទេកុំបន្ទោសខ្ញុំដែលមិនគួរសំប្តីយកខ្សែក្រវ៉ាត់មកខ្ញុំនឹងវាយនាងឲ្យស្លាប់ ម៉ែវាស្រីដែលខ្ញុំចំណាយលុយទិញឥឡូវនេះនាងកំពុងតែនៅលើគ្រែរបស់គាត់វីខ្ញុំឲ្យខ្លាំងខ្ញុំនឹងឲ្យប្រុសស្រីនេះវីគ្នាមើលថាពួកឯងអាចទ្រាំបានយូរប៉ុណ្ណាលោកប្រធានគ្មានអ្នកណាទេមិនអាចទេខ្ញុំឃើញពួកគេរត់មកទីនេះច្បាស់ណាស់មីងលូប្រកាសជាត្រូវពួកគេនាំចេញទៅហើយតើអាចលាក់នៅឯណាសួស្តីតើមានផ្លូវចេញផ្សេងទៀតទេខ្ញុំរកមិត្តម្នាក់ខ្ញុំឃើញគាត់មកទីនេះប៉ុន្តែរកមិនឃើញ មានទ្វារតូចមួយនៅទីនេះភ្ជាប់ទៅផ្លូវខាងក្រៅ OK អរគុណលោកប្រធានមិនលើកទូរស័ព្ទទេមិនអីទេត្រឡប់ទៅរកគាត់វិញខ្ញុំចង់ឲ្យស្រីពីរនាក់នេះវីគ្នាឲ្យស្លាប់ហ៊ានលួចមានប្រុសថ្មីខ្ញុំវីនាងឲ្យស្លាប់លោកវាងមិនអីទេថ្ងៃនេះក៏ចាត់ទុកថាជាថ្ងៃល្អដែរធ្វើឲ្យមានឈាមគ្រប់កន្លែងក៏មិនល្អដែរមិនអីទេរូយីងពេលយកលុយដំបូងយើងមិនបាននិយាយអញ្ចឹងទេនាងធ្លាប់និយាយថាម្ដាយនាងប្រកាសជាយល់ព្រមឥឡូវនេះតើនាងគិតយ៉ាងម៉េច បើមិនអញ្ចឹងទេមិនអីទេម៉េចក៏មិនអីលុយក៏ចាយអស់ហើយរឿងនេះត្រូវតែធ្វើលោកវាងបើមិនបាត់កំហឹងទេនាងគ្រាន់តែចាត់ទុកមនុស្សចាស់នេះជាខ្ញុំទៅខ្ញុំមិនជឿថានាងមិនរើទេ នាងហ៊ាននិយាយពាក្យបែបនេះចេញមកតើនាងនៅជាមនុស្សទេរូយីងនាងពិតជាអស្ចារ្យមែនឃើញទិដ្ឋភាពរំភើបបែបនេះខ្ញុំក៏សប្បាយចិត្តដែរ បើលោកចង់បានរឿងនេះខ្ញុំនឹងឲ្យលោកឃើញឲ្យអ្នកមានឃើញពីលទ្ធផលនៃការធ្វើបាបមនុស្ស បែបនេះមិនល្អទេគាត់ក៏ជាម្ដាយរបស់នាងដែរ លោកសៀវតុងឈប់ធ្វើជាមនុស្សល្អទៅនាងចាត់ទុកគាត់ជាម្ដាយគាត់ចាត់ទុកនាងជាកូនទេម៉េចក៏ការពារគាត់ម្លេះនាងចង់ជួយគាត់ក៏មិនអាចប្រឆាំងនឹងលោកវាងដែរ ប៉ុន្តែខ្ញុំមើលមិនយល់ទេមើលមិនយល់នាងក៏ចេញទៅកូនប្រុសរបស់ស៊ូយីនម្ដាយនាងក៏ចិញ្ចឹមនាងច្រើនឆ្នាំមកហើយនាងពិតជាដាច់ចិត្តមើលគាត់រងទុក្ខនៅអាយុនេះមែនទេ សៀវតុងសៀវតុងចាប់ខ្ញុំចង់ជាប់ប្តីខ្ញុំលោកវាងចាប់ផ្ដើម វ៉ាងឡុងវីគាត់ខ្ញុំនឹងឲ្យនាងស្លាប់ដោយគ្មានកន្លែងកប់ខ្ញុំនឹងចាត់ទុកមុខនាងជាការវីដងសុំទោសលោកលីនៅទេជួយផងលោកលីលោកលីស្អីបើជាតាចាស់ដែលមកអំបញ្ញមិញគាត់ទៅបាត់ហើយមិនអាចទេគាត់មកជួបមីងលូនេះជាកាដូដែលគាត់ឲ្យមីងខ្ញុំទុកសិនលឿនកុំឲ្យគាត់ចូលមក ឯងធ្វើអីនៅទីនេះគ្មានមីងលូទេយើងក៏មិនស្វាគមន៍ឯងដែរចេញទៅ ម៉េចក៏នាងនិយាយអញ្ចឹងខ្ញុំមកអរគុណ យើងមិនត្រូវការទេឥឡូវនេះចេញទៅភ្លាមបើមិនអញ្ចឹងទេខ្ញុំនឹងប្តឹងប៉ូលីសថាឯងចូលផ្ទះគេដោយខុសច្បាប់ ក្បាលរឹងណាស់ ម៉េចហើយខ្ញុំវាយក្បាលអ្នកនោះគាត់មិនកម្រើកទេប្តីគាត់មិនស្លាប់ទេមែនទេ